សម្ដេចតេជោប្រាប់ទៅរដ្ឋាភិបាលកម្ពុជាឲ្យត្រៀមផ្ទុះអាវុធគ្រប់ពេលដែលថៃឈ្លានពានប្រធានគណៈបកប្រជាជនកម្ពុជាសម្ដេចតេជោហ៊ុនសែនបានចេញសារទៅកាន់រដ្ឋាភិបាលកម្ពុជាឲ្យត្រៀមកងកម្លាំងប្រដាប់អាវុធត្រៀម24ម៉ោងលើ24ម៉ោងដើម្បីវាយបកការពារខ្លួនក្នុងករណីដែលថៃឈ្លានពានកម្ពុជាសម្ដេចបានលើកឡើងថារដ្ឋាភិបាលថៃមិនអាចគ្រប់គ្រងកងទ័ពបានដោយកម្ពុជានោះទេនៅព្រឹកថ្ងៃទី13ខែមិថុនាឆ្នាំ2025នេះសម្ដេចតេជោបានថ្លែងក្នុងនាមជាប្រធានគណៈបកកាន់អំណាចទៅកាន់រដ្ឋាភិបាលដែលបញ្ជាឲ្យរដ្ឋាភិបាលត្រៀមកម្លាំងប្រដាប់អាវុធដើម្បីឆ្លើយតបទៅកាន់ប្រទេសថៃនិងត្រៀមជម្លៀសប្រជាជនចេញពីតំបន់ប្រឈមទៅកាន់ទីទួលសុវត្ថិភាពដោះស្រាយស្បៀងអាហារថ្នាំពេទ្យនិងសម្ភារៈចាំបាច់ផ្សេងៗទៀតសម្រាប់ប្រជាជនសម្ដេចក៏បានបញ្ជាក់ផងដែរថាបើសិនជាថៃមិនធ្វើការដោះស្រាយច្រកព្រំដែនហើយវិលមករកភាពប្រក្រតីវិញនោះទេយើងគ្មានជំរឿអ្វីក្រៅពីការងារទាំងអស់នេះឡើយជាមួយគ្នានេះសម្ដេចក៏បានអំពាវនាវដល់ប្រជាជនខ្មែរកុំធ្វើអំពើជ្រុលនិយមដូចជាស្អប់ខ្ពើមពូជសាសន៍ចំពោះជនជាតិថៃដោយថាតែមានតែក្រុមជ្រុលនិយមមួយចំនួនប៉ុណ្ណោះនិងក្រុមយោធាថៃដែលបង្ករឿងជាមួយនឹងកម្ពុជាជាមួយគ្នានេះដែរសម្ដេចតេជោក៏បានបញ្ជាឲ្យរដ្ឋាភិបាលត្រៀមទិញកសិផលខ្មែរដែលធ្លាប់លក់ឲ្យថៃដោយខិតខំរកទីផ្សារជូនប្រជាជនបង្វែរអ្នកជំងឺដែលធ្លាប់ទៅព្យាបាលនៅថៃឲ្យរកមន្ទីរពេទ្យក្នុងស្រុកឬប្រទេសផ្សេងវិញត្រៀមទទួលយកនិងដោះស្រាយការងារជូនពលករដែលបានវិលត្រឡប់ពីប្រទេសថៃមកកម្ពុជាវិញផងដែរស្ថានភាពព្រំដែនកម្ពុជាចាប់ផ្ដើមកាន់កម្ដៅឡើងបន្ទាប់ពីទាហានថៃឆ្មក់ចូលមកបាញ់សម្លាប់ទាហានខ្មែរម្នាក់នៅក្នុងតំបន់មុំបីស្រុកជាំខ្សាន្តខេត្តព្រះវិហារចាប់ពីថ្ងៃ28ខែឧសភាមកជាការឆ្លើយតបកម្ពុជាបានត្រៀមអាវុធធុនធ្ងន់និងកងទ័ពទៅត្រៀមនៅព្រំដែនថៃនៅថ្ងៃបន្ទាប់ផងដែរស្ថានភាពនេះកាន់តែឡើងកម្ដៅថែមទៀតបន្ទាប់ពីរដ្ឋាភិបាលថៃបានបិទព្រំដែនដោយឯកតោភាគីនិងគម្រាមកាត់ផ្តាច់ភ្លើងអគ្គិសនីនិងអ៊ីនធឺណិតពីកម្ពុជាបើសិនជាកម្ពុជាមិនព្រមធ្វើតាមការចង់បានរបស់ថៃទៅលើបញ្ហាព្រំដែនពីការឆ្លើយតបកាលពីយប់ថ្ងៃទី12ខែមិថុនានាយករដ្ឋមន្ត្រីកម្ពុជាសម្ដេចថាបតីហ៊ុនម៉ាណែតបានបញ្ជាទៅក្រសួងប្រៃសណីនិងក្រសួងរាយនឹងធម្មពលបញ្ឈប់ការទិញអ៊ីនធឺណិតនិងអគ្គិសនីពីថៃឲ្យអស់ផងដែរ